បាទជំរាបសួរប្រិយមិត្តទស្សនិកជនបាទស្វាគមន៍មកកាន់ Channel MSR Sport បាទគឺខានបានផុសវីដេអូរឿងយូរបន្តិចហើយដោយសាររវល់ច្រើនហើយអត់សូវមានពេលបាទធ្វើវីដេអូបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំចង់បញ្ចេញយោបល់បន្តិចតាក់ទងទៅនឹងការប្រកួតរបស់មឿងសុកហុចប៉ះជាមួយនឹងណាត់តផុនបាទជាលើកទី4បាទសូមបញ្ជាក់ផងដែរថាអ្នកទាំងពីរបាទគឺជួបគ្នា3លើកហើយតែប្រកួតមិត្តភាពមឿនសកុជឈ្នះទាំង2ដងបាទឈ្នះនៅស្រុកខ្មែរយើងទាំង3ដងតែម្ដងបាទក្នុងនោះគឺការប្រកួតមិត្តភាពនៅទីក្រុងប៉ោយប៉ែតបាទលើកដំបូងកាលនោះគឺចំនួនមឿនសកុជកំពុងតែខ្លាំងចំនួនមឿនសកុជឈ្នះខ្សែក្រវ៉ាត់គោជុលហើយណត្តផុនក៏ឈ្នះខ្សែក្រវ៉ាត់គោជុលបាទកាលនោះគឺប៉ះគ្នានៅក្រុងប៉ោយប៉ែតមឿនសកុជឈ្នះហើយមកប្រកួតមិត្តភាពតាមភាសាទៀតប៉ះជាមួយនឹងមើលសកុជនៅ CNC ភាសាទៀតមើលសកុជឈ្នះបន្ទុទៀតតែអ្វីដែលសំខាន់នោះគឺការប្រកួតចុងក្រោយលើកទី3គឺការប្រកួតវគ្គផ្ដាច់ព្រាត់បាទដណ្ដើមខ្សែក្រវ៉ាត់ជើងឯកគួជុលបាទគឺជើងឯកប៉ះគ្នាមើលសកុជក៏ឈ្នះយកទួនថងហើយណត្តផុនក៏ឈ្នះឡុងសំណាងឡើងប៉ះគ្នាមើលសកុជចាញ់ណត្តផុនធ្វើឲ្យបាត់បង់ទឹកប្រាក់ $4,000ហើយនឹងខ្សែក្រវ៉ាត់បាទបានទៅលើណត្តផុនហើយការប្រកួតនោះមើលសុខុយថាគាត់អត់សូវមានកម្លាំងហើយយើងក៏ទទួលស្គាល់ថាពិតជាអត់កម្លាំងមែនបាទគាត់ដួលច្រើនបាទគឺទុនតែម្ដងដោយសារអីដោយសារប្រកួតគីឡូ63កន្លះអញ្ចឹង63កន្លះនេះគឺវាយខ្សែក្រវ៉ាត់គឺត្រូវតែ63កន្លះអញ្ចឹងគាត់អត់សូវមានកម្លាំងទេតែបើប្រកួតមិត្តភាពទោះបី63កន្លះក៏គាត់អាចលើសមួយគីឡូបានដែរអាចខ្លាំងបាន64កន្លះនេះសម្រាប់ការប្រកួតមិត្តភាពអញ្ចឹងសម្រាប់លើកនេះប្រកួតមិត្តភាពដណ្ដើមប្រាក់លានបាទអញ្ចឹងសកុយថាគាត់ត្រៀមតែកម្លាំងឲ្យពេញទៅហើយគាត់នឹងទទួលបានជ័យជំនះហើយអញ្ចឹងយើងដើម្បីចង់ដឹងច្បាស់តើមឿងសកុយគាត់បញ្ចេញចំណាប់អារម្មណ៍យ៉ាងម៉េចយើងទៅស្ដាប់មឿងសកុយទាំងអស់គ្នាបាទតើបាទសម្រាប់ជួបនន្ទភុនជាលើកទី4នេះខ្ញុំបានខំប្រឹងមកហាត់ហើយនឹងបង្កើនសុខបន្ថែមទៀតបាទបងបងតាមប្រកួតមុនដដើមស្ាយខ្លាំងនោះបងចាញ់គេថាបងកម្លាំងមិនពេញចុះដល់នេះការត្រៀមខ្លួនសម្រាប់ភាពដូចជាសុខយ៉ាងម៉េចដែរបាទសម្រាប់ការប្រកួតនេះខ្ញុំបានត្រៀមខ្លួនហើយនឹងសុខហើយនឹងកម្លាំងឬថាមានគ្រប់គ្រាន់ហើយអត់ដូចលើកមុនទេបាទតែលើកមុនយ៉ាងម៉េចដែរបងការចាញ់គេហ្នឹងគឺចាញ់នៅថាកម្លាំងទាំងកម្លាំងនឹងបច្ចេកទេសគឺក៏យ៉ាងម៉េចដែរបាទការចាញ់ការគេលើកមុននេះគឺខ្ញុំចាញ់កម្លាំងគេបាទអត់មានកម្លាំងបាទយកមកហើយចុះការទៅបងសិនជាយើងកម្លាំងយើងពេញលឹងក៏ថាមិនអាចទទួលជំនះទេពេលនោះបាទបើកម្លាំងមានពេញលឹងប្រកួតអត់ឆ្នះខ្ញុំបាទអញ្ចឹងការដើរប្រាក់លៀនលឹងនេះប្រឹងពុះប្រឹងកម្លាំងបានប្រមាណទៅជឿជាក់ថាកម្លាំងប្រាក់លៀនមិនដាច់បាទបង្កើនសុខបាន 70% 80% ទៅបងបាទជំនួយប្រាក់លៀននេះបងជឿជាក់ថានឹងអាចដើរប្រាក់លៀនពីដៃគូរបស់បងដូចជាការសងសឹកប្រកបបានបាទខ្ញុំជឿជាក់ថាខ្ញុំនឹងអាចធ្វើបានហើយនឹងដំឡើងប្រាក់លៀនបានក៏ថាអាចយកជ័យជំនះគាត់ដើម្បីការតបស្នងជាមួយវិញក៏ថាយើងចាញ់ជាមួយនោះបាទខ្ញុំនឹងខ្ញុំបាទខ្ញុំនឹងយកឈ្នះគេបានបាទបានស្ដាប់ចំណាប់អារម្មណ៍របស់មឿងសុខុយហើយក្នុងការត្រៀមខ្លួនប៉ះជាមួយនឹងណត្តផុនបាទនៅថ្ងៃសៅរ៍បាទសប្ដាហ៍នេះម៉ោង 2:45 នាទីបាទនៅសង្វៀន CNC បាទ CTN និង MyTV គឺផ្សាយ3ប៉ុស្តិ៍តែម្ដងបាទនៅ CTN ឬសាយកែវ
ចាំបងប្អូនអាចមកចូលរួមទស្សនាដោយសេរីបានបាទសម្រាប់អ្នកឈ្នះនឹងទទួលបានទឹកប្រាក់បន្ថែមចំនួន1លានរៀលហើយក្នុងថ្ងៃជាមួយគ្នាដែរបាទគឺមានមិត្តរួមក្លឹបរបស់មើលសខុញមួយរូបទៀតបាទគឺពុតសំបោប៉ះជាមួយនឹងខ្លាចាស់ទុនពេបាទក៏ចូលរួមទស្សនាឲ្យបានច្រើនកកកបាទចឹងបងប្អូនមានចំណាប់អារម្មណ៍ក៏ដូចជាមតិយោបល់អីក៏ផ្លេចខមមិននៅខាងក្រោមហើយជួយ Subscribe បាទ Channel នេះមួយចុចជាសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានផ្សេងៗបាទអរគុណជម្រាបលា